ឥឡូវយើងមកមើលឧទាហរណ៍ទីគំរូទី32ដែលអ្នកនរគ្នាត្រូវសង្កេតមើលបន្តិចសិនណាលើកមុនយើងដឹងថានៅពេលដែលយើងយក1ចែកជាមួយនឹងអនន្តតម្លៃ1ចែកមួយអនន្តវាទៅចេញ0បាទឥឡូវនេះបើសិនមកយើងយក n ខិតជាតិអនន្តមកចូលហ្នឹងអា n ការ៉េនេះចេញអនន្តអនន្តបូកអនន្តលើអនន្តចឹងអារៀងអនន្តលើអនន្តនេះយើងកំណត់បានទេយើងអាចដឹងថាវាស្មើប៉ុន្មានបានទេយើងមិនអាចកំណត់បានទេអារៀងប្រភេទហ្នឹងគេហៅថារៀងមិនកំណត់បាទរៀងមិនកំណត់ចំពោះក្នុងលក្ខខណ្ឌដែលយើងឃើញថាវាជារៀងមិនកំណត់អញ្ចឹងបាទពេលដែលយើងរៀងមិនកំណត់អញ្ចឹងគឺទី1គឺយើងត្រូវចេះចាប់អាស្វ័យគុណធំជាកតាមានន័យថាយើងយកអា n ការ៉េដែលវាជាតម្លៃមួយធំហ្នឹងយើងចាប់វាជាកតាចាប់ជាកតាយើងបាន1បូកជាមួយនឹង4លើលើ n OK អញ្ចឹង4លើ n អ្នកនរគ្នាជាអ្នកនរគ្នាគុណចូលមក n n ការ៉េ n ការ៉េគុណនឹង4លើ n ចេញ 4n អញ្ចឹងបាទហើយយើងចែកជាមួយនឹងបាទចែកជាមួយនឹង n ការ៉េយើងចាប់អាស្វ័យគុណធំជាងគេបាទចាប់អាស្វ័យគុណធំជាងគេគឺ n ការ៉េណាបាទស្វ័យគុណធំគេ n ការ៉េតាជាមួយនឹង3ដកអានេះវា n ចឹងទៅជាដក1លើ n បាទបូកជាមួយនឹង2លើ n ការ៉េនៅពេលដែលយើងចាប់ស្វ័យគុណធំជាកតាអញ្ចឹងដោយសារតែ n របស់យើងខិតទៅចិត្តបូកអនន្តវាអត់ស្មើ0ទេវាខិតទៅចិត្តបូកអនន្តអញ្ចឹងតម្លៃមួយដែលវាមិនមិនមិនស្មើ0គឺយើងអាចសម្រួលវាបាន n ការ៉េនេះពេលវាគុណជាកតាចេះហើយភាគបែងគឺផលធៀបគឺមានចែកយើងគុណយើងអាចចែកគ្នាបានចា n ការ៉េយើងអាចសម្រួល n ការ៉េបានចំណែកឯអា4ស្វ័យគុណ n នេះអា4លើ n នៅពេលដែលយើងមានតម្លៃជាក់លាក់4ចែកជាមួយនឹងចំនួនដ៏ច្រើនរាប់ដ៏ច្រើនមហិមានិយាយពាក្យមហិមាគឺវាចេញមកគឺ0អញ្ចឹង a របស់យើងគឺស្មើ0ហើយ b របស់យើងនេះគឺស្មើ3បាទនេះលេខ3ឃើញទេយើងសម្រួល3ហើយ1លើ n ក៏វា0 OK ហើយនេះក៏វា0ដែរអឺ a សំទោសអ្នកនរគ្នា a នេះក៏យើងអត់ទាន់ដាក់0ទេបាទដោយសារតែយើងអត់ទាន់ជំនួស n ខិតចិត្តបូក n ចូលបាទអញ្ចឹងយើងដាក់ថា4លើ n សិនណាបាទយើងដាក់4លើ n សិន OK ដាក់4លើ n សិនអញ្ចឹងនៅពេលដែលយើងជំនួស n ខិតចិត្តបូក n ចូល4លើ n ដែលជាអនន្ត4លើអនន្តគឺស្មើ0បាទ1លើអនន្តគឺស្មើ0ហើយ2លើអនន្តការ៉េវាកាន់តែ0ទៀតដែរអញ្ចឹង0អស់ហើយអញ្ចឹងសល់1ភាគ1ភាគ3ឥឡូវពេលរបស់អ្នកទាំងអស់គ្នាតើអ្នកគ្នាអាចធ្វើវាចេញទេបាទអាចធ្វើវាចេញនៅលំលំហាត់គំរូ32នៅខាងក្រោមនេះបាទយើងចាប់អាស្វ័យគុណធំជាកតាមកអានេះ n ការ៉េយើងបាច់ចាប់វាកតាស្រាប់ហើយចឹងយើងចាប់តែខាងក្រោមទៅជា n ការ៉េកតា1ដក3លើ n មកបាទហើយយើងសម្រួល n ការ៉េចេញទៅហើយកន្លែងនេះគឺនៅពេលដែលយើងដាក់ n កាត់ចិត្តបូក n ចូលអានឹង0បាត់ហើយអញ្ចឹងនៅសល់តម្លៃរបស់យើងគឺ4ហើយអ្នកនឹងសាកធ្វើមកបាទអាចធ្វើចេញទេបាទជួបនៅវីដេអូក្រោយទៀត។